ម៉ូតូឆ្លងផ្លូវមិនប្រយ័ត្នត្រូវម៉ូតូហ្នឹងមកពីក្រោយបុករងរបួសធ្ងន់នារីម្នាក់ជិះម៉ូតូឆ្លងផ្លូវមិនប្រយ័ត្នត្រូវម៉ូតូមួយគ្រឿងបុកពីក្រោយធ្វើឲ្យសន្លប់ស្លុកស្ដឹងហេតុការណ៍នេះបានកើតឡើងនៅវិលៀមម៉ោង 7 ថ្ងៃអាយុ15ឆ្នាំចាំពេស្រីអាយុ15ឆ្នាំសាក់នៅកន្លែងកើតហេតុជិះម៉ូតូម៉ាក់វេវអ៊ីពណ៌ក្រហមអស្លាក់លេខធ្វើដំណើរក្នុងទិសដៅពីត្បូងទៅជើងមកដល់ចំណុចខាងឆ្វេងដៃដោយមិនបានងាកមើលឆ្វេងស្ដាំស្ដាប់តែមានម៉ូតូមួយគ្រឿងទៀតម៉ាក់សង់សេម 125 ស្រីចាស់ពណ៌ស្វាយលេខខ្មៅពាក់ស្លាកលេខភ្នំពេញ មានតាមលោកហើយសម្បត្តិស្រ័យខាងបរិយ័តនឹងគាត់ថានៅក្នុងរូបនឹងមិនមែនជារូបគាត់ទេមិនមែនគាត់ពាក់ព័ន្ធនឹងករណីរំលោភនោះទេខាងពលរដ្ឋមានយើងផ្សាយសំបញ្ញនឹងគឺនារីម្នាក់គាត់បានមកប្តឹងសម្បត្តិកិច្ចថាគាត់នឹងរងគ្រោះដោយសារមានករណីចាប់រំលោភហើយក្នុងរូបភាពនេះគឺបង្ហាញពីបរិយ័តម្នាក់នេះនៅមានឲ្យឆ្នោតហើយខោនឹងគាត់ថាគាត់គឺឈ្មោះអឹមសុគន្ធហើយគាត់ជាគ្រូបង្រៀនហើយគាត់បានទៅពិសាស្រាជាមួ
ហើយក៏នៅទីនឹងសិនហើយប៉លីសសមត្ថកិច្ចនឹងក៏ព្យាយាមប្រកបរេការទៅក៏មកចាប់ទៅចាប់ហើយសមត្ថកិច្ចនេះក៏បានឲ្យគាត់នឹងតេតតងទៅទីនឯហ្នឹងគាត់តេតតងទៅគាត់តេតតងមកចូលហើយក៏សមត្ថកិច្ចគាត់ក៏ដោះលែងទៅពេលនឹងផងដែរប៉ុន្តែយើងកាន់នៃយើងផ្សាយមិនសមវិញហ្នឹងគឺជារូបពាក់ព័ន្ធនឹងករណីរំលោភទៅវិញបាទអញ្ចឹងវារូបនោះវាអាចថាផ្ទុយគ្នាទៅវិញវារឿងនោះរឿងករណីរំលោភផ្សេងហ្នឹងមិនថាថារ
ចាអាចមានពីករណីបណ្ដាលនិយាយនៅក្នុងនោះថាអាចមានករណីរំលោភហើយករណីដែលគាត់មកសមត្ថកិច្ចគាត់ចាប់មកអញ្ចឹងណាករណីគេដេញវាយដេញអញ្ចឹងបាទនេះគាត់សូមបកស្រាយព្រោះគាត់គឺជាគ្រូបង្រៀនហើយគាត់ថាគាត់មិនដែលប្រព្រឹត្តអ្វីខុសឆ្គងទេហើយគាត់មានឈ្មោះថាអឹមសុគន្ធបាទនេះគឺជាការបកស្រាយពាក់ព័ន្ធនឹងករណីរំលោភការពីសមត្ថកិច្ចចាអឺ បរមអ្នកផឹកស្រាស្រវឹងកាន់ពូថៅទៅរករឿងនឹងជាប្រមាណអ្នកចិត្តខាងខ្លាំងៗធ្វើឲ្យគេទ្រាំមិនបានក៏ទាញអាវុធកែឆ្នៃហៅថាស្នាទេបាញ់ចំពោះខាងស្ដាំបណ្ដាលឲ្យឈឺចុកចាប់ដួលសន្លប់ចាដួលស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុរីឯជនដៃដល់ក៏មិនបានរត់ទៅណាដែរចាមន្ត្រីកងរាជអាវុធហត់ខេត្តព្រះវិហារបានឲ្យដឹងថា ចាដោយសារនេះអត់មានរូបទេចាខ្ញុំអាចផ្សាយដល់គ្នារូបបានទេបាទឥឡូវបន្តមកខាងខ្ញុំវិញចឹងឥឡូវសមត្ថកិច្ចស្រុកបារាយខាត់ខ្លួនជនសងសាយពីរនាក់ជាមុខសញ្ញាលួចកោនឹងករណីគ្រីនេះគឺជាមុខសញ្ញាលួចកោក្របីនឹងចែកចាយគ្រឿងញៀនត្រូវបានកងកម្លាំងរាជអាវុធហត្ថសុបារាយចាប់ខ្លួនបញ្ជូនទៅកាន់តុលាការខេត្តកំពង់ធំបន្ទាប់ពីជនសងសាយខាងលើបានចែកចាយគ្រឿងញៀននៅឯស្រុកបារាយលោកប្រេសនីត្រីខុនប៊ុនហួរ បានជាការស្រុកបារាយបានជាដឹងថាកងកម្លាំងសមត្ថកិច្ចរបស់លោកបានខាត់ខ្លួនជន់សងសាយមានឈ្មោះថាកិតច័ន្ទភេទប្រុសអាយុ37ឆ្នាំរស់នៅភូមិស្លាយកែតឃុំក្រវ៉ាស្រុកបារាយខេត្តកំពង់ធំតាមដីការលេខ15 71ចុះថ្ងៃទី23ខែមិថុនាឆ្នាំ2009របួនរបស់ចៅក្រមស៊ើបសួរសាលារំងខេត្តកំពង់ធំពីបទរួមកំណត់លួចកោក្របីរបស់ប្រជាពលរដ្ឋកាលពីដើមឆ្នាំ2009ចំណែកស្រ្តីឈ្មោះថាមិចវិញអាយុ23ប្រពើឆ្នាំរស់នៅភូមិជាមួយគ្នាជ
ដែលមានករណីនេះជាបន្តបន្តផងដែរ
បាទឥឡូវយើងបន្តព័ត៌មាននៅក្នុងខេត្តកំពង់ឆ្នាំងមួយទៀតគឺម៉ូតូធំមួយគ្រឿងគឺបុកជាមួយនឹងម៉ូតូដុកឆ្លងខ្នល់រងរបស់ពីរអ្នកនឹងស្រាមម្នាក់បាទនេះគឺករណីគ្រោះថ្នាក់ចរាចរណ៍ដែលត្រឡប់មកវិញអញ្ចឹងការបើកបរព័ត៌មានការប្រុងប្រយ័ត្នផងដែរគុំបើកលឿនពេកបាទបរិបាកម៉ូតូធំម្នាក់ត្រូវបានស្ត្រីនិងស្ត្រីម្នាក់ជិះម៉ូតូដុកគ្នានឹងបានរងរបួសធ្ងន់ចំណែកអ្នកបើកម៉ូតូដុកគឺរងរបួ
ដែលបានបង្កើតឡើងនៅវេលាម៉ោង 9:30នាទីព្រឹកថ្ងៃទី 26ខែកញ្ញាឆ្នាំ 2004នៅលើផ្លូវជាតិលេខ 5នៅក្នុងភូមិឡតឹកត្រីសង្កាត់កំពង់ឆ្នាំងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំង សមត្ថកិច្ចនគរបាលក្រុងកំពង់ឆ្នាំងបានអនុញ្ញាតឲ្យថាស្ត្រីរងគ្រោះមានឈ្មោះថាញ៉ែមសុចាន់អាយុ58ឆ្នាំរស់នៅភូមិខ្នល់កន្សែងឃុំស្វាយជ្រុំស្រុកលៀបសងករេពុករហមមានស្លាកលេខក092ក៦ឈ្មោះថាញ៉ែមរ៉ាអាយុ45ឆ្នាំ មុនពេលកើតហេតុម៉ូតូធំបើកលឿនពេកដេញតាមក្បួនរបស់ពួកគេដើម្បីទៅទទួលម៉ូតូក្រុមអាស៊ាននៅព្រំដែនខ្មែរថៃលុះមកដល់ចំណុចកើតហេតុក៏បានបុកជាមួយនឹងម៉ូតូឌុបដែលឆ្លងផ្លូវហើយឈប់នៅកណ្ដាលខ្នល់ព្រោះឃើញម៉ូតូធំបើកលឿនពេកនោះម៉ូតូធំក៏បានគេចពីម៉ូតូមួយគ្រឿងទៀតហើយបានតបុកនឹងម៉ូតូឌុបពេញទំហឹងអូសរហូតដល់20ម៉ែត្រឯណោះ ក្រោយពេលកើតហេតុនៃរោងរបួសទាំងពីរនេះត្រូវបានដឹកទៅសង្គ្រោះនៅមន្ទីរពេទ្យខេត្តដើម្បីឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះផងដែរបន្ទាប់ពីបរិសុទ្ធអ្នកជិះម៉ូតូធំត្រូវបានគេដឹកបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យខេត្តសៀមរាបចំណែកឯម៉ូតូឆ្នាំដើម្បីរោងតាមការរស្ដាយបានគឺពាក់ព័ន្ធនឹងករណីអ្នកដែលជិះម៉ូតូធំយើងគេថាមានក្បួនម៉ូតូអាស៊ានមកពីថៃផងដែរដើម្បីមកជិះពីថៃមកខ្មែរយើងហើយជិះទៅ
ងសូមចម្រើនព្រះសិនបាទ